ួនចំចត្រាបាពួនជាមួយនឹងសារាយចម្រើនបាទចូលដល់ទឹកទី1ដើមទឹកបាទអ្នកទី2គឺធ្វើការវាយគ្នាទៅវិញទៅមកខ្លាំងខ្លាំងតែម្ដងជាយើងចាប់គ្រីបដោយចិត្តត្រាចង្គង់ស្ដាំស្ទងទៅវិញដល់ចម្រើនជាជាប់ចង្គង់ទៅមកចង្គង់តែទៀតបាយស្ដាំដៃស្ដាំពីដៃអុកចង្គង់តែមួយទៀតលោកអញ្ញាកដាស្រែកថាឈប់គាត់ស្ដាំខាងក្រោមបាយស្ដាំខាងលើបាយស្ដាំបាទស្ដាប់បីដៃល្អមែនទេរបស់ចិត្រាចម្រើនពីតាដួលដែរក៏ប៉ុន្តែពេលនេះគឺចម្រើនជាយាមអោបចិត្រាដើម្បីគប់លំនឹងរបស់ខ្លួនលោកញ៉ាកណ្ដាលសម្រួលដល់ពីមកដល់សំភារគួរបន្តទៀតបាយស្ដាប់បដៃចូលមុខទៀតដោយចិត្រាជង្គង់ស្ដាំរបស់ចិត្រាអេចាប់ទឹកទី1ទឹកទី2បាទយើងទស្សនាការគប់ជំតទៀតទូទី1ចូលរត់ទឹកទី2ជុំចម្ការបកគោក្រហមសារាយចម្រើនបកគោខៀវបាទត្រូវបាត់ដៃហើយរបស់ត្រាក់បកគោក្រហមចិត្តប្រាចិត្តប្រាអុកកែងមួយទៀតតែមជង្គង់ស្ដាំបកសងវិញអុកកែងទៅដោយចិត្តប្រាអឺដល់បាយាចិត្តប្រាបើអាចមានទៀតទៀតតាមបដៃបកសងទៅវិញដោយចម្រាស់ទៀតលោកញ៉ាកណ្ដាលចាប់តែទាំងពីរបាទខាត់បន្តិចសិនបែកហើយបាទកាលាក៏បកគ្រូខៀវកែងទៅមកឈាមដែលហូរចេញពីភ្នែកក៏ពីចិញ្ចើមបាទពីចិញ្ចើមរបស់កាលាក៏បកគ្រូខៀវហើយកាលាក៏បកគ្រូខៀវបាទគាត់ទៅអត់អីទេបាទអាចបន្តការពុះទៀតបានត្រូវពីដៃយ៉ាងណាក៏ដោយនៅតស៊ូបកគុំស្ដាំកែងញ៉ាកដាលដៃដាក់ឈប់បាទហៅគ្រូពេទ្យកម្មសម្រៀនបាទមើលអាការៈរបួសរបស់កីឡាករបកគលខៀវសារាយចម្រើនបន្តិចសិនតែអាចបន្តការប្រកួតបាទចៃជំនះបានទៅលើកីឡាករបង្គោលក្រហមជនចិត្រាបាទជំនះកីឡាករបង្គោលខៀវសារាយចម្រើន